ម្លាប់15យ៉ាងរបស់មហាសទ្ធិដែលអ្នកគួរតែដឹងជោគជ័យមិនមែនប្រើរយៈពេលខ្លីដើម្បីសម្រេចបាននោះទេមហាសទ្ធិដែលជោគជ័យទាំងអស់តែងតែប្រឹងប្រែងនឹងចាប់ផ្ដើមពីទម្លាប់ទាំងរៀងខ្លួនលោកថូម៉ាស់ខូលីអ្នកនិពន្ធសៀវភៅមួយដែលបានចំណាយពេល5ឆ្នាំស្រាវជ្រាវនឹងតាមដានស៊ីជម្រៅទម្លាប់ជាប្រចាំរបស់មហាសទ្ធិដែលជោគជ័យដោយខ្លួនឯងចំនួន177អ្នកបានសរសេរនៅក្នុងសៀវភៅរបស់លោកថាទម្លាប់ប្រចាំថ្ងៃរបស់ពួកគាត់គឺជាកត្តាកំណត់ជោគជ័យរបស់បណ្ដាអ្នកទាំងនោះមហាសទ្ធិជោគជ័យទាំងអស់គ្នាគឺមានចំណុចរួមមួយគឺពួកគាត់ប្រកាន់ភ្ជាប់ដាច់ខាតនៅទម្លាប់ប្រចាំរបស់ពួកគាត់សៀវភៅរបស់លោកថូម៉ាស់ដែលបានបោះពុម្ពកាលពីឆ្នាំ2016ដែលមានចំណងជើងថាផ្លាស់ប្ដូរទម្លាប់របស់អ្នកផ្លាស់ប្ដូរជីវិតរបស់អ្នកខាងក្រោមនេះគឺជាទម្លាប់វិជ្ជមានទាំង15របស់មហាសទ្ធិទាំងនោះហើយយើងគ្រប់គ្នាសុទ្ធតែអាចយកមកអនុវត្តជាប្រចាំថ្ងៃបានមួយទម្លាប់ការអានជាប្រចាំពួកអ្នកមានតែងតែចំណាយពេលអានសៀវភៅនិងឯកសារនានាជារៀងរាល់ថ្ងៃលោកថូម៉ាស់ខូលីបានសរសេរនៅក្នុងសៀវភៅរបស់ខ្លួនថា 88% នៃមហាសតិទាំងអស់ដែលលោកបានតាមដាននឹងចំណាយពេល30នាទីឬលើសពីនេះរៀងរាល់ថ្ងៃដើម្បីអានបង្កើនចំណេះដឹងនិងសិក្សាបន្ថែមពួកគេចូលចិត្តជារួមនៅសៀវភៅឬអត្ថបទ3ប្រភេទគឺប្រវត្តិទៅរូបមនុស្សដើម្បីជោគជ័យលើលោកសៀវភៅជួយលើកទឹកចិត្តខ្លួនឯងឬអភិវឌ្ឍខ្លួនឯងនិងប្រវត្តិសាស្ត្រពីទម្លាប់ហាត់ប្រាណជាប្រចាំពួកអ្នកមានតែងតែហាត់ប្រាណជាប្រចាំដោយចំណាយពេលលើស30នាទីក្នុងមួយថ្ងៃទៅលើការរត់តិចតិចការដើរការជិះកង់ឬរំហាត់នានាដែលមានផលប៉ះពាល់ដល់បេះដូងនិងខួរក្បាលពួកគេជឿថាការហាត់ប្រាណគឺជាការជួយដល់បេះដូងនិងខួរក្បាលរបស់ពួកគេឲ្យកាន់តែល្អនិងឆ្លាតវៃពីខាងទៀតទម្លាប់ដើរជាមួយបុគ្គលជោគជ័យនានាពួកអ្នកមានចូលចិត្តដើរជាមួយអ្នកមានដូចគ្នាឬអ្នកដែលមានឬអ្នកដែលទទួលបានជោគជ័យលោកខូលីបញ្ជាក់ថាពួកអ្នកមានទាំងនោះចូលចិត្តស្វែងរកនិងដើរជាមួយអ្នកដែលមានគោលដៅច្បាស់លាស់មានសុទ្ធិនិយមមានទស្សនវិស័យវិជ្ជមាននៅពេលដែលពួកគេបានតាក់ទងគ្នាពួកគេតែងតែពង្រឹងទំនាក់ទំនងគ្នាជានិច្ចហើយតែងតែធ្វើនៅទម្លាប់ដូចគ្នាហើយតែងតែធ្វើនៅទម្លាប់ដូចជាជូនពរគ្នាក្នុងឱកាសថ្ងៃខួបកំណើតឬធ្វើអ្វីមួយទូរស័ព្ទសួរសុខទុក្ខចូលរួមនៅក្នុងកម្មវិធីស្ម័គ្រចិត្តឬបណ្ដាញនានាល่ะ4ទម្លាប់ដើរតាមគោលដៅរបស់ខ្លួនពួកអ្នកមានទាំងនោះតែងតែស្វែងរកនិងដើរតាមគន្លងនៃក្តីសុបិននិងគោលដៅរបស់ខ្លួនព្រោះថាពួកគេមានការសប្បាយចិត្តពេញចិត្តនិងមានសុភមង្គលនៅក្នុងការសម្រេចគោលដៅរបស់ខ្លួនមានមនុស្សជាច្រើនបានបង្កើតជាកំហុសដោយមិនបានស្វែងរកគោលដៅរបស់ខ្លួននោះទេតែបែរជាប្រឹងសម្រេចតាមគោលបំណងឬគោលដៅរបស់អ្នកផ្សេងទៅវិញនៅពេលដែលយើងមានសុបិននិងមានគោលដៅនោះយើងនឹងប្រឹងធ្វើការប្រកបដោយការពេញចិត្តសប្បាយចិត្តការតស៊ូអំណត់ព្យាយាមមានធម៌ពលនិងស្វត់ស្វាញជាមួយនឹងឧបសគ្គនានា5ទម្លាប់ក្រៅពីព្រលឹមប្រមាណជាង 50% នៃបណ្ដាមហាសេដ្ឋីដែលលោកខូលីស្រាវជ្រាវគឺមានទម្លាប់តែងតែក្រោកពីគេងយ៉ាងហោចណាស់3ម៉ោងមុនពេលចាប់ផ្ដើមធ្វើការពួកគេក្រោកឡើងនៅម៉ោង5រៀងរាល់ព្រឹកហើយតែងតែដាក់ផែនការសម្រាប់ការងារ3នៅក្នុងថ្ងៃនោះហើយជួយឲ្យខ្លួនយើងអាចគ្រប់គ្រងលើខ្លួនឯងបានជាពិសេសគឺបង្កើនទំនុកចិត្តលើខ្លួនឯងនិងការដឹកនាំជីវិត6ពួកគេមានប្រភពចំណូលច្រើនប្រភពពួកអ្នកមានទាំងនោះមិនមែនពឹងផ្អែកទៅលើប្រភពចំណូលតែមួយមុខនោះទេនៅក្នុងចំណោមមហាសទ្ធិទាំង177អ្នកនោះ 65% បញ្ជាក់ថាពួកគេមានប្រភពចំណូលយ៉ាងតិច3ដែលឲ្យដែលជួយទ្រទ្រង់ពួកគេឲ្យសម្រេចបាន1លានដុល្លារដំបូងរបស់ពួកគេ7ពួកគេតែងតែផ្ទៀងផ្ទាត់និងឆែកជាមួយនឹងគ្រូណែនាំគ្រូបង្វឹកអ្នកបងចង្អុលបង្ហាញរបស់ពួកគេជានិច្ចលោកខូលីបានសរសេរនៅក្នុងសៀវភៅរបស់លោកថាការមានអ្នកណែនាំឬអ្នកជួយចង្អុលបង្ហាញផ្លូវរបស់អ្នកគឺជួយឲ្យទ្រព្យសម្បត្តិរបស់យើងកើនឡើងដែរគ្រូណែនាំឬអ្នកចង្អុលបង្ហាញដែលជោគជ័យនានាតែងតែណែនាំយើងពីអ្វីដែលគួរនិងមិនគួរចែករំលែកជាមួយយើងនូវបទពិសោធន៍ជីវិតមុខរបរហើយចង្អុលបង្ហាញនូវផ្លូវវិជ្ជមានដល់យើង
8ពួកគេតែងគិតវិជ្ជមានភាពជោគជ័យយូរអង្វែងគឺអាចសម្រេចទៅបានលុះត្រាតែយើងមានទស្សនៈវិស័យប្រកបដោយភាពវិជ្ជមានបញ្ហារបស់មនុស្សទូទៅគឺថាពួកគេមិនបានដឹងឬយល់អំពីគំនិតភាពវិជ្ជមានឬអវិជ្ជមានរបស់ខ្លួននោះទេការយល់ដឹងពីគំនិតរបស់ខ្លួនគឺជាកូនសោចម្បងបំផុត9ពួកគេមិនតោតាមទំនោររបស់ក្រុមផ្សេងផ្សេងនោះទេជាការពិតណាស់នៅក្នុងសង្គមយើងចាំបាច់ត្រូវចូលនៅក្នុងចំណោមគេឯងត្រូវជាផ្នែកមួយនៃក្រុមណាមួយនៅក្នុងសង្គមប៉ុន្តែនៅពេលយើងជាផ្នែកមួយហើយយើងមិនអាចផ្ដាច់ខ្លួនបានគឺជាមូលហេតុដែលមនុស្សជាច្រើនមិនទទួលបានជោគជ័យមនុស្សជោគជ័យតែងតែបង្កើតក្រុមឬវងរបស់ខ្លួនថ្មីដើម្បីបញ្ចុះបញ្ចូលឲ្យអ្នកដទៃដើរតាមខ្លួនលោក Collie បានបញ្ជាក់ថាទម្លាប់របស់ពួកអ្នកមានគឺចង់ផ្ដាច់ខ្លួនពីវងក្រុមណាមួយត្រូវបង្កើតក្រុមខ្លួនឯងហើយឲ្យអ្នកដទៃចូលរួមពួកគេមានអាកប្បកិរិយាមារយាទល្អលោក Collie បញ្ជាក់ថាបណ្ដាអ្នកមានគឺអ្នកមានមារយាទល្អណាស់ហើយតែងតែប្រកាន់ភ្ជាប់នូវមារយាទល្អទាំងនោះពួកគេតែងតែមានសុជីវធម៌សីលធម៌មិនថានៅក្នុងគណៈឬកលៈទេសៈណាក៏ដោយ11ពួកគេតែងតែជួយឲ្យអ្នកដទៃជោគជ័យដែរពួកគេប្រកាន់ភ្ជាប់នូវទស្សនៈថាការជួយអ្នកដទៃឲ្យដើរទៅមុខសម្រេចគោលដៅនិងក្តីសុបិនរបស់ខ្លួនគឺជួយខ្លួនឯងឲ្យជោគជ័យដែរអ្វីៗទាំងអស់គឺកើតឡើងដោយការងារជាក្រុមហើយវិធីដែលល្អបំផុតដើម្បីឲ្យក្រុមសម្រេចជោគជ័យគឺយើងចាំបាច់ជួយគ្នាឲ្យជោគជ័យទាំងអស់គ្នា12ពួកគេតែងតែប្រើពេលវេលាពី15ទៅ30នាទីក្នុងមួយថ្ងៃសម្រាប់គ្រាន់តែគិតពួកអ្នកមានតែងតែគិតសញ្ជប់សញ្ជឹងតែម្នាក់ឯងយ៉ាងហោចណាស់15នាទីក្នុងមួយថ្ងៃពួកគេតែងតែចំណាយពេលរាល់ថ្ងៃព្រៀងលើចំណុចមួយចំនួនដល់ខ្លួនឯងដូចជារឿងការងាររឿងហិរញ្ញវត្ថុគ្រួសារសុខភាពបញ្ហានិងទំនាក់ទំនងប្រតិបត្តិការនានាពួកគេតែងតែសួរខ្លួនឯងនៅសំណួរដូចតទៅតើធ្វើដូចមិនដឹកដើម្បីបានលុយបន្ថែមទៀតតើការងាររាល់ថ្ងៃនឹងធ្វើឲ្យយើងសប្បាយចិត្តឬទេតើយើងបានហាត់ប្រាណគ្រប់គ្រាន់ហើយឬនៅតើយើងគួរចូលរួមកម្មវិធីមនុស្សធម៌ឬក៏ការងារសង្គមណាទៀតទេ13ពួកគេតែងតែស្វែងរកព័ត៌មានត្រឡប់មកដែលហៅថា feedback ការភ័យខ្លាចការរិះគន់តិចតៀននានានឹងធ្វើឲ្យយើងខកខានមិនបានស្វែងរកព័ត៌មានត្រឡប់ឬក៏ feedback សម្រាប់ខ្លួនឯងព័ត៌មានត្រឡប់មានសារៈសំខាន់សម្រាប់ធ្វើឲ្យយើងរៀនអំពីអ្វីដែលយើងធ្វើឬកើតឡើងនឹងដឹងថាតើយើងដើរនៅលើផ្លូវត្រូវឬអត់ព័ត៌មានត្រឡប់នឹងផ្ដល់ឲ្យយើងនៅព័ត៌មាននានាដែលយើងត្រូវការដើម្បីសម្រាប់ជោគជ័យរាល់ដំណើរផ្សងព្រេងរបស់យើង14ពួកគេតែងតែស្នើសុំនៅអ្វីដែលពួកគេត្រូវការមនុស្សជាច្រើនមានការភ័យខ្លាចនៅក្នុងការស្នើសុំនៅអ្វីដែលខ្លួនត្រូវការបើចង់ជោគជ័យយើងត្រូវតែជំនះនូវភាពភ័យខ្លាចនឹងទទួលស្នើសុំឲ្យមានការជួយពីអ្នកដទៃដើម្បីឲ្យទទួលបាននូវអ្វីដែលយើងចង់បានសូមកុំខ្មាស់នៅក្នុងការសុំឲ្យគេជួយ15ពួកគេតែងតែគិតគូរយ៉ាងច្បាស់លាស់ប្រថុយជាមួយនឹងហានិភ័យទាំងឡាយពួកអ្នកមានទាំងនោះគឺពួកគេមិនដែលខ្លាចប្រថុយជាមួយនឹងហានិភ័យនោះទេពួកគេតែងតែយល់ថាហានិភ័យទាំងអស់តែងតែមានតម្លៃរបស់វាបើយើងបរាជ័យយើងអាចរៀនពីវាការបរាជ័យកំហុសទាំងឡាយគឺជាមេរៀនដ៏ល្អសម្រាប់យើងឈានទៅរកជោគជ័យនៅទីបញ្ចប់នេះគឺជាទម្លាប់របស់មហាសទ្ធិដែលអ្នកគួរតែដឹងតើលោកអ្នកមានទម្លាប់ណាមួយហើយឬនៅចូល comment ខាងក្រោម